បាទសួស្តីអ្នកទាំងអស់គ្នាបាទសួស្តីបងប្អូនបាទសិស្សានុសិស្សទាំងអស់ហើយសួស្តីបាទអ្នកប្រើប្រាស់នៅកម្មវិធីតុក្កតាបាទ Cartoon Animated for បាទអញ្ចឹងវគ្គមុនគឺខ្ញុំដាក់វគ្គ2ដោយសារវាដាច់ណាខ្ញុំមិនដឹងអញ្ចឹងវគ្គមុនគឺតាមបាន5នាទីណាអញ្ចឹងយើងមកតទៀតយើងនិយាយពីបើកសុនិវិការបានណាអញ្ចឹងវាដាច់អញ្ចឹងឥឡូវយើងបើសិនជាយើងអត់មានកម្មវិធីសនីវិការគឺយើងអាច install ណាគឺយើងប្រើប្រាស់នៅកម្មវិធីដែលអាចថាថាគ្នាបាទឬក៏ Premiere បាទឬក៏ Ad Pro ឬក៏ស្អីផ្សេងទៀតណាដើម្បីយើងនឹងអាចយកមកកាត់ច្បល់ចូលគ្នានៅពេលដែលយើង animate គឺវាមានចន្លោះចន្លោះវាវាកាន់អញ្ចឹងណាអញ្ចឹងកាលណាវាដាច់ពីគ្នាយើងត្រូវតែច្បល់វាចូលក្នុងកម្មវិធី1ដូចជាសុនីវិការណាដើម្បីយើងកាត់វាហើយយើងអាចបន្ថែមសំឡេងឬក៏ចម្រៀងនៅក្នុងសុនីវិការនេះបានតែងាយណាហើយសុនីវិការយើងអត់ប្រើច្រើនគ្រាន់យើងសម្រាប់កាត់ចូលគ្នាតិចតួចហើយ transition ហើយ render វាណាហើយ effect វាយើងចង់ប្រើក៏ប្រើតែពីច្រើនគឺយើងប្រើ effect នៅក្នុងនេះខ្លះណាអញ្ចឹងអាចសង80ឬក៏ 90% នៃ effect នៅក្នុងនេះណាអូខេយើងបន្តទៀតបាទអញ្ចឹងយើងទីមទីយើងមាន program បាទដូចជា Photoshop បើយើងអត់មានយើង install ណាចូលវគ្គមុនមកជាអាចនិយាយហើយម្ដង install បាទហើយ Adobe Audition ណាយើងត្រូវតែមានបាទដើម្បីកាត់សំឡេងឬក៏ audit បាទឬក៏កម្មវិធីដែលអាចកាត់ជា MP3 ផ្សេងទៀតណាឬក៏កម្មវិធីផាផែលដែលយើងអាចសើជា file ឬក៏យើងអាចកាត់នៅសំឡេងដែលយើងអាចចង់បានដូចជា background សំឡេងកង្ហាអីចឹងណាគឺយើងអាចចង់នេះកាលណាយើងនិយាយនៅក្នុងកម្មវិធីធ្វើតុក្កតាមិនសិលេចរូបនេះហើយយើងនិយាយ record វាគឺវាអាចមានសំឡេងដោយដូចជាកង្ហាវាជាបរិយាកាសជុំវិញខ្យល់អីណាអញ្ចឹងយើងអត់ចង់បានទេបើចេះចង់បានសម្លេងផ្ទាល់គឺយើងចង់បានសម្លេងដែលកាត់ចេញពី Adobe Audition CC បាទឬក៏យើងមានកម្មវិធីណាខ្ពស់ជាងនេះយើងអាច install ចូលមែនទេអូខេយើងដឹងហើយទាំងអស់ហ្នឹងគឺជាកម្មវិធីដែលយើងត្រូវមានណាបន្ទាប់មកគឺតួអង្គបាទ character នេះណាតួអង្គហ្នឹងគឺយើងអាច animate ចំពោះ body បានថារាងកាយណាអញ្ចឹងនៅក្នុងកម្មវិធីតុក្កតានេះគឺវាសំខាន់តែបាទដូចជាការ animate នៅហៅថាខ្លួនដងខ្លួនណាដងខ្លួនយើងមើលវាមានតែបាទ animate តិចមកអូខេដងខ្លួនបាទរត់ដងខ្លួនជើងណាហើយនឹងមុខគឺយើងនិយាយហើយជាមួយនឹងការអនុម័យកាមេរ៉ានេះបាទមកខ្លួនណាអញ្ចឹង motion វាមានដងខ្លួននេះ motion វាមាននៅក្នុងមុខបាទទៅទៀតយើងលំអិតអំពីការ animate តួអង្គណាហើយកាមេរ៉ា motion វាគឺ apply ទៅលើទាំងអស់ហ្នឹងណាជាពិសេសខ្លួននេះនឹងមុខហើយ motion នេះក៏វាមាននៅក្នុង probe ដែរអញ្ចឹង motion ខ្លះគឺយើង right click ទៅគឺវាមានចលនាក្នុងហ្នឹងណាគឺយើងអាច add ចលនាក្នុងតួអង្គបាន
ឬក៏យើងអាចយក motion ពីខាងនេះនៃ animate នឹងនឹងអាចតម្លាក់វាចូលណាព្រោះដោយសារវាទូអង្គជីស្រីអញ្ចឹងយើងអាចតម្លាក់បានអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ណាអញ្ចឹងដើម្បីធ្វើរឿងមួយបានយើងត្រូវតែមានដំណើររឿងណា script ដូចនេះណា script យើងសរសេរមិនក៏បានណាហើយនៅក្នុងនេះគឺខ្ញុំអត់មានជាបើនៅក្នុងប្រទេសគេឬក៏គេអ្នកផ្សេងគេធ្វើរឿងណាអញ្ចឹងគេមាន storyboard ណា storyboard storyboard ហ្នឹងដូចជារៀនថារឿងដូចថារកសក់រកសាវអញ្ចឹងណាទស្សនីយបងអញ្ចឹងគេមានកន្លែងមួយណាដូចតែមកប្លង់មកប្លង់ដូចអញ្ចឹងណាដូចជាមកប្លង់យ៉ាងមួយអញ្ចឹងតែមកប្លង់ទៀតណាប្លង់អញ្ចឹងមកប្លង់លក្ខណៈអញ្ចឹងទៅមកស្តុបអញ្ចឹងណាអញ្ចឹងតួអង្គតម្លាក់ណាដូចយើងប្រើកាមេរ៉ាដូចគ្នាក៏ប៉ុន្តែនៅក្នុងការធ្វើរបស់ខ្ញុំនេះគឺអត់ទេគឺឲ្យតែមាន script ណាឲ្យតែមាន script គឺយើងអាចធ្វើបានហើយយើងអាចធ្វើរឿងបានណាអញ្ចឹងការរឿងឬក៏ការសម្រាប់សម័យគឺតាមប្រភេទទេដូចជាលោកតួអង្គដូចជាសក់ណាយើងអាចរឿងសក់នេះតួអង្គណាអញ្ចឹងលោកសៅពីតួអង្គណាអញ្ចឹងទៅលេងភ្នំនៅភ្នំគឺ background យើងគឺយកភ្នំណាហើយ probe ហ្នឹងគឺដើមឈើឬក៏ស្អីស្អីហ្នឹងគឺយើង add ចូលណាបាទហើយសំឡេងសំឡេងដូចជាសត្វយំឬក៏មានអ្នកពាក់ព័ន្ធណាថាឥឡូវគេតមានសម្បុរសត្វខ្លាអញ្ចឹងខ្លាយើងយកតួអង្គសត្វខ្លាមកដាក់ណាតាំងសាច់ខ្លាសត្វខ្លាមិញហ្នឹងគឺយើងអាចយកមកគឺតួអង្គនេះគឺខ្ញុំនឹងផ្ដល់ឲ្យណាដើម្បីយើងយកទៅប្រើប្រើឲ្យរៀនធ្វើចលនាវាតិចតួចអត់មានច្រើនទេអញ្ចឹងយើងអាចហើយនៅក្នុងការធ្វើហ្នឹងគឺបាទនេះខ្ញុំកាត់កាត់ទេណាដោយសារយើងរៀនថ្ងៃនេះគឺអំពីថាតើតើធ្វើរឿងមានអីខ្លះណាអញ្ចឹងក៏ថាធ្វើរឿងយើងមានតួអង្គខ្លះយើងធ្វើតិចតួចណាតើមកយើងអានចំណងជើងនេះហើយនៅក្នុងមួយតួអង្គគឺយើង apply តែមួយទេហើយរបៀបកាត់វាណាខ្ញុំនឹងមានបង្ហាត់ជំនាញរៀនបន្តបន្តហើយយើងធ្វើមិនចាំបាច់ storyboard ទេណាហើយបើសិនជាអាចធ្វើ storyboard បានទេកាន់ល្អតែគឺខ្ញុំអត់ទេគឺខ្ញុំរៀបទៅតាមសំឡេងដែលយើងមានណាហើយយើងសម្រាប់សម្លាយហើយចំពោះប្រមវគ្គមុនបានប្រាប់ម្ដងហើយណាយើងអាចទាញពី background គេណាយើងអាចទាញពី free pick នេះបានម្ដងទៀតណា free pick នេះយីដើម្បីឲ្យយើងអាចយក background ភ្នំណា background ហើយផ្សេងផ្សេងនៅក្នុងហ្នឹងជាច្រើនណាច្រើនណាហើយក៏តែបងប្អូនកុំភ្លេច credit ឲ្យក្រុមហ៊ុនគេណាកុំភ្លេចតែយើងយកសម្លេងពី YouTube យើង credit ឲ្យខាង YouTube ណាយើងយកពី free pick យើង credit ឲ្យពួកគាត់ដើម្បីឲ្យគេស្គាល់នៅ website ពួកគាត់នៅពេលយើងប្រើប្រាស់នៅ profile របស់គាត់ណាកាលណាយើងអត់ទេគឺវាអាច copyright ណាយើងអត់បានរក្សាសិទ្ធិរបស់គេអញ្ចឹងយើងត្រូវផ្ដល់បាទដើម្បីយើងបានប្រូបល្អល្អស្អាតស្អាតហើយយើង credit ឲ្យគេណាកុំភ្លេចអញ្ចឹងបងប្អូនគួរតែមានណា program សន្និវិកាណាបើអត់ទេបងប្អូនអាចឲ្យអ្នកដែលកាត់ចេះណាអាច install ឲ្យណាជាពិសេសកម្មវិធី Cartoon Metaphor គឺយក Highline ណា Highline ហ្នឹង version វាមាន Pro ហើយវាមាន standard pro តមក highline 3អញ្ចឹងយើងរើសអាចុងក្រោយមកណា
ពេលយើងអាចនិយាយចំទៅយើងអាច export ចូល support ជាមួយនឹង Photoshop ហើយមួយទៀត program យើងអាច install Illustrator ណា Illustrator CC ឬក៏ Illustrator តាមទីមួយណាក៏បានណាឲ្យតែ Illustrator ហើយជាមួយនឹង Adobe Animate ដើម្បីយើងទាញពីនេះ free pick នេះព្រោះ free pick គាត់មាន free កម្មវិធី free យើងណាហើយ file picture ហ្នឹងគឺវាជា file របស់ Adobe Illustrator របស់ Illustrator ហើយយើងបើក AI ហើយនឹង AN នេះ Adobe CC នេះគឺយើងអាចទៅចលនាខ្លះខ្លះឬក៏ទាញគូឲ្យក្នុងនឹងបានដូចគ្នាណាពីនឹងបានក៏ប៉ុន្តែពាក្យច្រើនគឺខ្ញុំគូនៅក្នុងនេះ Photoshop បាទ Photoshop មួយនេះគឺអាកម្មវិធី Photoshop នេះគឺយើងធ្វើអនច្រើនណាវាស្ទឹងតែស្មើនឹង AI ហើយនឹង Adobe CC នេះណាគឺយើងអាច animate បានអញ្ចឹងនៅខាងធ្វើបានតែគូឯងណាតែអត់ទេ Photoshop គឺយើងអាច animate ខ្យល់effect មួយចំនួនបានណាហើយគូតុក្កតាគូមុខគូមាត់គូអីហ្នឹងបានទាំងអស់ដូចតើ Adobe CC ដែរណាតែយើងក្នុងនេះគឺយើងប្រើ pen tool ណា pen tool ហើយ freeform pen tool វា sharp ណាយើងអាចប្រើអូខេអញ្ចឹងមេរៀនតតទៀតខ្ញុំនឹងហាត់មួយមួយមួយណាហើយអានេះក៏តែជាបើកមើលយើងអាចប្រើក៏បានដែរយើងចង់ប្រើប្រើទៅណានេះ Adobe CC ដូចគ្នាក៏ប៉ុន្តែ file ចម្បងរបស់វានឹងគឺបងប្អូនត្រូវតែប្រើនៅ PSD file ណា PSD file កតុយវា extension វាណាហើយនឹង file PNG បាទហើយ SWF នឹងគឺ file flash រកវានៅក្នុង CC ណាយើងអាចប្រើបានគឺនឹងចេញមកគឺរូបរាងវាពេលយើង zoom in ទៅវាបែកក៏ប៉ុន្តែ PNG វាបាយក៏ប៉ុន្តែវាឥឡូវខាងកាធូនមីលីហ្វូគឺបង្វែរតាមមកជាលក្ខណៈ bitmap ជា PNG នេះហើយជា PSD file នេះគឺ PSD file នេះយើងធ្វើបានអាចដូចតានេះដែរឲ្យតែយើងចេះធ្វើណាបាទបានទាំងអស់អញ្ចឹងយើងអាចរៀនវាមួយវគ្គម្ដងម្ដងបាទអញ្ចឹងជាចុងក្រោយបាទយើងនឹងតវគ្គក្រោយទៀតណាយើងតមេរៀនបន្ទាប់ទៀតហើយយើងបញ្ចប់តំណឹងបាទមានបន្ទប់នេះយើងអាចអំពី navigate ណាយើងអាចធ្វើការ zoom in zoom out ណាឬក៏ប្រើកាមេរ៉ាអីហ្នឹងបាទយើងគន់របៀបដាក់អីចឹងណា navigate ឬក៏ add background អីតិចតួចចូលទៅដើម្បីយើងរៀនធ្វើណាហើយអាចផ្ដល់ជា background ឲ្យយើងណាយើងអាច download វគ្គក្រោយទៀតណាអូខេឥឡូវសូមអរគុណបាទសង្ឃឹមថាសិស្សានុសិស្សទាំងអស់បានអាចយកទៅរៀនហើយ complete subscribe ផងបាទព្រោះកាលណាយើងចូល channel របស់ខ្ញុំបាទ channel នេះខ្ញុំ upload មុនណាខ្ញុំ public មួយសិនបាទដើម្បីយើងរៀនបានវគ្គទី2ហើយវគ្គនេះគឺវគ្គ3ណាវគ្គ2ខ្ញុំផុសហើយអញ្ចឹងវគ្គ3វគ្គ3ដែលកំពុងធ្វើនេះគឺយើងរៀនវគ្គ introduction សិនហើយវគ្គ2ណាតោះមកបានរៀនវគ្គនេះអញ្ចឹងវាបន្តបន្តគ្នាអញ្ចឹងយើងអាចវាយពាក្យ KH Brand TV ខ្ញុំមានពីរ channel ណា channel នេះភាសាអង់គ្លេសហើយនេះភាសាខ្មែរអញ្ចឹងភាសាខ្មែរខ្ញុំទើបតែធ្វើទេហើយនេះគឺខ្ញុំទុកចោលមកយូរដែរណាអញ្ចឹងក្នុង channel ខ្ញុំនេះគឺបងប្អូនអាចចូលទៅរៀនណា
ចូលរៀនធ្វើវាបាទហើយនៅនេះគឺខ្ញុំបើកវងកញ្ចក់តិចណាម៉ោងចុងក្រោយគឺបងប្អូនអាចសិក្សានេះតុក្កតានេះគឺខ្ញុំធ្វើ version 3ណា version 3គឺ Crazy Talk and Meta 3គឺខ្ញុំធ្វើអាហ្នឹងបាទហើយបន្តមកគឺបានចូល version ទី4នេះ version ទី4នេះគឺក៏ផ្លែនេះបាទដូចខ្ញុំជម្រាបមេរៀនមុនអញ្ចឹងគឺវាអាចងាកបាន360ដឺក្រេក្បាលគឺល្អណាគឺយ៉ាងងាកបានអញ្ចឹង version 3គឺគាត់ថាបានប្រើងាកណាហើយវាមាន G2 និង G3 ឥឡូវយើងក្នុងនេះគឺខ្ញុំមិនហាត់តែ G3 ទេហើយ G2 ចុងរៀនគឺយើងអាច search តាម online ទៀតណាព្រោះ G3 វាពិបាកគូបន្តិចតែបើ G3 អត់ G2 ពិបាកគូហើយយើងអាចធ្វើគ្រប់ទិសណាហើយ G3គេយើងធ្វើតែមួយទិសទេណាឬក៏យើងអាចធ្វើបានគ្រប់ទិសដូចគ្នាតែយើងប្រើ3តួអង្គ4តួអង្គអញ្ចឹងណាបានដូចគ្នាអូខេអញ្ចឹងបន្តទៀតណាខ្ញុំដូចជាអស់ហើយណាអញ្ចឹងយើងអាចតវគ្គក្រោយទៀតអញ្ចឹងបងប្អូនបាទជួយ Subscribe ផងណាហើយដើម្បីបានកាលណាយើងចុច Subscribe Channel ខ្ញុំហើយគឺយើងអាចទទួលបានមេរៀនថ្មី complete ជាកដឹងណាកដឹងដើម្បីយើងបានទទួលមេរៀនបន្តបន្តទៀតបាទអញ្ចឹងខ្ញុំធ្វើនេះគឺសេរីមេរៀនដែលយើងអាចធ្វើតាំងពីដើមរហូតណាហើយធ្វើរហូតដល់យើងអាចផលិតជារឿងមួយបានបាទឥឡូវនេះយើងកំពុងតែរៀបរឿងឯណារៀបរឿងក្រៃតិចឯប៉ិនេះណាអញ្ចឹងយើងអាច animate តាមអក្សរនេះបានហើយយើងអាចរៀបបន្តិចហើយណាក៏តែយើងអាច animate រឿងវែងវិញណាក៏ដោយគឺយើងធ្វើតាមក្បួននេះណាក្បួនដែលខ្ញុំប្រាប់នេះគឺយើងធ្វើបានអញ្ចឹងកុំភ្លេចជួយ Subscribe Live ផងណាហើយ Share ឲ្យសិស្សានុសិស្សដែលក៏អត់បានចេះណាឲ្យគាត់ចេះណាហើយជាពិសេសគឺរកលុយ YouTube វាលឿនណាគណៈគេ Subscribe គឺយើងមានរឿងចេះយើងអាចឲ្យគេ Subscribe ហើយនេះចាប់បានណាហើយយើងគឺ add content របស់យើងខ្លួនឯងនេះគឺចាំប្រួរឲ្យយើងណាបាទអញ្ចឹងខ្ញុំបានបារម្ភសូមបញ្ចប់នៅវគ្គ3នេះវគ្គ3នេះណាហើយវគ្គ2យើងអាចមើលមិញទៅវគ្គ2មានណាវគ្គ1 introduction ណាអញ្ចឹងយើងអាចបើកមើលទៅហើយរៀនបន្តបន្តមកបាទអញ្ចឹងខ្ញុំបានបញ្ចប់ត្រឹមនេះបាទអញ្ចឹង bye bye បាទ bye bye ទាំងអស់គ្នាណាបាទសិស្សានុសិស្សហើយអ្នកដែលទៅតកតាកាតុងមូទីវបាទជម្រាបលាបាទ